ពោះបេក្ខជនដែលទទួលបានរង្វាន់ដោយដែលនេះខ្ញុំបានជម្រាបជូនអម្បាញ់មិញនេះសម្រាប់ថ្នាក់លេខ2បានទៅលើបេក្ខជនទៀតហើយមិនមែនបេក្ខនារីទេមកពីខេត្តសៀមរាប ចេះលេខ1ចេះ បេក្ខជនចំណាត់ថ្នាក់លេខ2បានទៅលើឈ្មោះ ចា ម៉ាក់ខេមរិន មកតា មានវត្តមានទេឬមួយក៏អបសង្ឃ ពីហើយ អាប់សងមួយទៅគឺមាន ណាទៀតហើយមានទេអត់មកទេមកអត់បងលេខ2ណា អត់មានទេទេ មានអត់មានមកឡើង អឺអាប់សងទៅណា បងសម្រាប់ណាអត់ចាំស្ដាប់ដំបូង ឲ្យក្រៅមក ចាត់ទៅ មិនលេខអមអាប់សងមួយដែរ តែដោយសារតែបេក្ខជនលេខ2លេខ2អវត្តមានអញ្ចឹងពីក្រុមការងារពីគណៈកម្មការរក្សាទុករង្វាន់ជូនដល់ដែរប៉ុន្តែសូមតំណាងចានេះខ្ញុំសូមគោរពអញ្ជើញលោកនាយឧត្តមតំណាងមូលនិធិម៉ាលី គាត់នៅខេត្តសៀម និងសូមអញ្ជើញតំណាង VFQ ប្រគល់រង្វាន់ជាថវិកាជូនបេក្ខជន តំណាងអោគេស្គាល់គេស្គាល់អូនអញតែប៉ាចាំ កុំឡើង គេនៅអញអ្នកចាំស្ដាប់គេស្គាល់អូនគេស្គាល់ VFQ អទៅជ័យលាភីចំណាត់ថ្នាក់លេខ1បេក្ខជនក្រុមអាយុ19ឆ្នាំឡើងគឺខ្ញុំសូមប្រកាសជូននៅរង្វាន់ដែលទទួលបានរួមមានពានមាសសំណេរអង្គរ1ទឹកប្រាក់ចំនួន5លានរៀលអាហារូបករណ៍រៀនកុំព្យូទ័រ100% 3វគ្គឬផ្ទេរទៅឲ្យមនុស្ស3នាក់នៅសាលាបាក់ទូក IT ខេត្តសៀមរាបបន្ទប់ស្នាក់នៅសណ្ឋាគារអង្គរកម្ពុជាមួយបន្ទប់ចំនួន3យប់បន្ទប់ស្នាក់នៅសណ្ឋាគារចាវាចំនួន1បន្ទប់ ចំនួន2យប់ព្រមទាំងទទួលបានគូប៉ុងស្នាក់នៅចាចំនួន2យប់បន្ថែមទៀតពីសណ្ឋាគារ Sofitel បានទទួលការឧបត្ថម្ភពីលោកជំទាវបណ្ឌិតសភាចារ្យភឿងសក្តានៅទីផ្លូវចំនួន2ក្បាលកញ្ចប់រង្វាន់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអម្រិតចំនួន1កញ្ចប់កញ្ចប់រង្វាន់ពីក្រុមហ៊ុនទឹកឧស្សាហវិកា1កញ្ចប់កញ្ចប់រង្វាន់ពីក្រុមហ៊ុនមីជាតិ1កញ្ចប់កញ្ចប់វត្ថុអនុស្សាវរីយ៍ពីអង្គការ Ed and Action និងកញ្ចប់វត្ថុអនុស្សាវរីយ៍ពីសម្ភារៈប្រើប្រាស់ពី VFP Sport and Water។